ែងសូមអនុមោទនាស្ដាប់ដូចតទៅនមធរតនតយស្សខ្ញុំប្រកាសសូមលមត់លមនកាយវិចាចិត្តក្រាបថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំព្រះធរណធិរៈព្រះសង្ឃគ្រប់អង្គក្នុងពុទ្ធសាសនមណ្ឌលនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទសាវនិកជនទាំងអស់ដែលកំពុងបើកស្ដាប់កម្មវិធីសម្លេងព្រះធម៌វត្តសំពើមាសដែលមានផ្សាយជារៀងរាល់ថ្ងៃនៅវិទ្យុដូនពេញ AFM 87.5 MHz រាជធានីភ្នំពេញនិង 87.7 MHz នៅខេត្តសៀមរាបនិងខេត្តកំពង់ចាមជាទីនៅរលឹកនៅក្នុងរាត្រីនេះគឺនៅក្នុងរាត្រីថ្ងៃ11រោចខែចែកឆ្នាំពុកនៅប្រសាទនៅប្រសាទក្រៃ2560នៅកម្មវិធីសម្លេងព្រះធម៌វត្តសំពើមាសមានវត្តមានខ្ញុំកណ្ដាលអាត្មភាពចយៈបណ្ឌិតោលៀងសុវណ្ណព្រះមហាធម្មត្រោលងចក់ព្រះមហាចន្ទរកេតោដេមថាវីនិងព្រះមហាវីរិយៈបណ្ឌិតោនុនសរិទ្ធដែលត្រូវចូលមកជួបពុទ្ធបរិស័ទក្នុងនេតិព្រះធម៌ដើម្បីបាននាំមកនៅខ្លឹមសារផ្សេងផ្សេងដែលជាខ្លឹមសារព្រះធម៌អប់រំដើម្បីបានជាការស្ដាប់និងការរីកចម្រើននៅចំណេះដឹងផ្សេងផ្សេងក្នុងផ្នែកពុទ្ធសាសនាណាហើយយើងក៏បានសិក្សានៅព្រះធម៌នេះស្ដាប់នៅព្រះធម៌នេះមករួមទាំងគុណព្រះសម្មាសម្ពុទ្ធក៏បានចប់ហើយចូលដល់គុណព្រះធម៌ហ្នឹងដែលមានគុណ6ហ្នឹងក៏ចូលមកដល់គុណទី6ទៀតណាដែលស្វខតោភគវតាធម្មោសន្តតិកោអកាលិកោអេហិបាសិកោអោបណិជកោហើយចូលមកដល់បច្ចិតតាំងវេទិថាពូវិញ្ញូហេតណាបានសេចក្តីថាធម៌ហ្នឹងគឺអ្នកប្រាជ្ញទាំងឡាយមានអកតិតញ្ញូបុគ្គលជាដើមក៏បីដឹងក៏បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនណាហើយនៅក្នុងការរៀបរាប់អំពីបុគ្គលដែលជាអ្នកប្រាជ្ញដែលជាវិញ្ញូជនក្នុងពុទ្ធសាសនាបែងចែកបុគ្គលទៅជា4តែចំពោះវិញ្ញូជនដែលបែងចែកនៅក្នុងបទធម៌នេះគឺលោកយក3ខាងដើមណាមានណាអកតិតញ្ញូវិបច្ចតញ្ញូនៃយៈនិងបតិប្រមៈណា4ហ្នឹងជាបរិស័ទណាប្រៀបធៀបថាបរិស័ទទាំង4បរិស័ទ4ចម្ពុះដូចផ្កាឈូកក្នុងជលឋានខ្លះផុសចាំសូរិឆានរះនឹងរីដោយរស្មីព្រះធរជាសូសែងរះឡើងចែងចាំងរាំងសីបំភ្លឺលោកទាំង3ឲ្យយល់ផ្លូវឋានសុខាអញ្ចឹងធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងគឺជារស្មីគឺជាពន្លឺធំដែលចូលមកកំចាត់បំបត្តិនៅងងឹតមហន្តការអំពីលោកនេះដោយអំណាចនៃប្រាជ្ញាញាណដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ដឹងនៅអរិយសច្ចៈនឹងគឺជាមេគំនិតដ៏ធំសម្រាប់ទម្លុះទម្លាយវាយបំបត្តិនៅសភាពងងឹតទាំងនោះចោលណាហើយព្រះធម៌នឹងគឺអ្នកដែលមានបញ្ញាអ្នកដែលមានចំណេះដឹងខ្ពស់ឬថាមានបញ្ញាខ្ពស់ខ្ពស់ដូចជាមានអកតិតញ្ញូអកតិតញ្ញូនឹងសម្ដៅទៅលើបុគ្គលដែលជាអ្នកប្រាជ្ញផ្នែកខាងបញ្ញាខ្ពស់ដូចជាព្រះសារីបុត្រអីជាអកតិតញ្ញូណាព្រោះព្រះសារីបុត្រនឹងស្ដាប់គាថាតែកលាគាថាបានសម្រេចនៅសោតាបតិផលហើយវិបច្ចតញ្ញូគឺបុគ្គលដែលមានបញ្ញាខ្ពស់កម្រិតបន្ទាប់អំពីអកតិតញ្ញូណាដូចជាព្រះមហាមោគលានលោកបានស្ដាប់
นื้อเกียร์ธาโดยขณีจมวยหนึ่งประเสริฐบดนั้นในสัปปีประเสริฐบดนั้นยีทำเมเหตุปปภเวทีสังเหตุตองตถาเกตาวเตสังจิโยนิโรธจักอิวังเวทีมหาสัมมาโนสัปปีธาโดยขณีตอนแรกประเสริฐบดสัปปีบาทดมบงบานสำหรับสัตตาประมุขเลียนในจิโอปติสกาลิตานั้นในยกตัวปราบขณีนั้นประมาโมกเลียนสัปมูเกียธาบันในธาตอนแต่จบมูเกียธานั่งบ้านบ้านสำหรับสาวตาปฏิพอลนะจังแต่ปีนั่งคือจีบุกุลเมียนปัญญากระปุกโอกระเดตันยูนั่งวิปัจจิตันยูนอกแต่ในยะบุกุลนั่งคือจีบุกุลได้เมียนปัญญากำรติใบนะตอนแต่สนับรื้อรื้อพิจารณารื้อรื้อศึกษารื้อรื้อจำรานรื้อรื้อสนับรื้อรื้อนะบ้านอาสมรักทัวร์นังบ้านโลกกตระพอลนังบ้านนะจังจำพวบุกโกลเชียวิญูจุนได้จัดลุในเมียพอลโลกกตระพอลโลกกตระทัวร์นั้นนะต่อไปนี้ผู้ให้เบียบซ้อมนังอุปนิสัยซ้อมนังกาสันซ้อมปีอัดดัดมอติดนะให้อุปนิสัยนี้ยังติดกุมุสัยมุสัยกลับได้ยังแต่ยังได้ลงสมใจให้ยังศึกษาเรื่อยเรื่อยเคยขนมกับปีเคยขนมกบุญขนาดเมาเคยท่าจมปัวสาวะระบอบประสมาสัมปุตสาวิการระบอบประสมาสัมปุตเจียปิโคเจียปิโคในเจียอุบาสกบาสิกาเจียสามเณรสามเณรไรในบ้านสมรัยเมียพอลในขนมปุตสาสนาคืออปานิสัยนั้นสันซ้อมยังเต็กคือมุยแสนกับมุยแสนกับนั้นคือการสันซ้อมในขนมไอ้สันซ้อมในขนมการสลับทัวสันซ้อมในขนมการบริจาคเตียนสันซ้อมในขนมการสาสลการจำรานเพียวเนียให้พิเศษตัวที่คือในขนมการจำรานเรื่อยๆขนมทอนั่งมองสถีขนมทอระบบประสมาสัมปุตนั่งเรื่อยๆสถีขนมทอนั่งคือตัวเอาบุกโกลนั่งตัวจีเมียนเพียบส้มเมียนเพียบเจดังนั่งตั้งปีดาวปีดาวมาเพียบเตติจีนนั่งต่ำนอในขันเทียนอายตนะนั่งได้การฉลองบอดดับปีผูกมวยตัวผูกมวยปีอัตเพียบมวยตัวอัตเพียบมวยนั้นการสันซ้อมนั้นวิจัยแต่เมียนในทางแหดไปใจวิจัยแต่จุ่มรุ่นอ่อยเมียนการแจกดังนั้นมาตอบตอบนี้เราดรอปัญญานั้นบานโบริโบล้างบารมีนั้นกบานปิงโปตุ้มจักคลาล้างกบานจีไปใจน้อมอ่อยบานสมรัยในแม่พอลนั้นโลกกตระแม่โลกกตระพอลนั้นก็นะในบุคคลมาปวดเตียนลงจ้ะนะมาปวดเตียนนั้นคือปุตติบุญบอกว่าปุตติบุญนั้นอัดจัดโจลในขนมวิญญูชนนี่นะคือนะคือปฏิเปรมะบอกว่านั้นเราอัดจัดโจลนี่คือโจลแต่ใบข้างดาวโจลแต่ใบข้างดาวเจียเจ้าในยะบอกว่าให้นั่งปรมะขณะบอกว่านั่งเข้าเนี่ยแบบนั้นได้เบอร์ในยะบอกว่านั้นตรการจำรานตรการสนับเรื่อยๆได้ขณะตรการสนับปัตย์บานสมรัยไอ้บานสมรัยขนมเจียนนั้นปัตย์ดาวเลยปฏิปารมีบุคคลนั้นเปรียบโดยเฉพาะยังอะไรบางอย่างที่ท่านโอกระเดตันยูเปรียบโดยเฉพาะชุกได้พอลางเหมานะพอปิดตัดหายนะคือเอาแต่บ้านผลลือแต่สมัยมันติดเหมาจำแต่ปีริกนะริกต่อไปวิปัจจิตันยูในปปราตักนั้นนะนะดูท่านนะในปปราตักนั้นมันตอนพอดีคลางได้มันแต่ในตอนติดพอปิดตัดติดเลยนะฮะดอกไปในเยอะนั่งคืออตอนพอดีตะเกในเยอะนะขนาดปัจจัยคือเชี่ยคือเชี่ยประเภทปกานั่งได้ท่ามันมันยู่เหมือนมาเนี่ยคือกุ้งแต่ไอ้ลายพอดีตะได้ขนาดแต่บางยังยีปริบเทียบท่าปฏิปรมะบุกโกลต้องนอนในกระอาชุกนั่นหลายดิในขนมได้ยุขนาดขนาดไปเป็นโลกโป๊กเป็นเล็กมองในขนมได้นั่นหลายดิขนาดจังอัดโจลอัดจัดโจลในขนมปุ๋ยวิญญูชนนังตีขณะคือเชี่ยวบุกโกลได้
ត្រូវអប់រំឧបនិស្ស័យនឹងច្រើនជាតិច្រើនកំណើតទៅទៀតច្រើនលំដាប់លំដោយទៅទៀតហើយដល់ពេលបុគ្គល3ពួកនេះគឺចំពោះបុគ្គលទី1ទី2លឿនកណាណាដល់ពេលទី3នៃយៈបុគ្គលហ្នឹងរៀងយូរណានេះថាច្រើនវឹកហាត់ច្រើនស្ដាប់ច្រើនសន្សំច្រើនអញ្ចឹងមកយូរយូរទៅបានសម្រេចដែរណាគណៈខ្ញុំគណៈផ្ដើមប៉ុណ្ណឹងហើយឥឡូវនេះសូមរដ្ឋនីយគុណចាស់ណាព្រះមហាដេមថាវិខានចូលដែរខ្ញុំគណៈខានប្រហែលថ្ងៃដែរដោយសាររយៈពេលចូលឆ្នាំខ្មែរហ្នឹងទៅសម្រាប់នៅស្រុកណាហើយមើលជាងមើលអីធ្វើគាត់ធ្វើអីប៉ុន្តែទៅជាងជប់សម្រាប់ដែរសម្រាប់ទាំងអស់គ្នាគណៈហើយអញ្ចឹងទៅក៏តម្រង់ទៅចូលឆ្នាំហើយ10ថ្ងៃណាតែថ្ងៃទី10រហូតដល់ថ្ងៃទី20 21ណា11ថ្ងៃបានត្រឡប់មកដល់វិញណាហើយ21ថ្ងៃហ្នឹងវា3សប្តាហ៍ទេ3សប្តាហ៍ហ្នឹងលោកម្ចាស់ព្រះមហានុនសរិទ្ធទឹកនាំឃើញថាការផ្សព្វផ្សាយហ្នឹងដំណើរការបានល្អប្រសើរណាសូមថ្លែងអំណរគុណណាស់ណាហើយឥឡូវសូមរដ្ឋនីយគុណចាស់ព្រះមហាដេមថាវីមុនដើម្បីចូលរួមនៅក្នុងរឿងវិញ្ញូជននឹងថែមទៀតតែតើបច្ចតាំងវេទតាពូវិញ្ញូហេហ្នឹងជាធរដែលអ្នកប្រាជ្ញមានអកតញ្ញូជាដើមហ្នឹងក៏បីនឹងក៏បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនធរកាលណាសិក្សាតែយើងរៀនទៅយើងចេះយើងដឹងហើយមានពាក្យសួរទៀតថាចុះបរិយត្តិធរដែលយើងរៀននឹងចេះដឹងក្នុងចិត្តនៃខ្លួនឯណាមិនក៏មិនថាក៏បីអីបានសម្រាប់ដូចលោកត្រៈធរនឹងផងណាព្រោះតែធរជាបរិយត្តិធរក៏ដោយតែរៀនទៅចេះដឹងដែរណាយល់ដែរណាប៉ុន្តែដល់ពេលមកថាក៏បីឃើញច្បាស់ក៏បីដឹងច្បាស់ក្នុងចិត្តនៃខ្លួននឹងគឺថាតែចំពោះលោកត្រៈមគ្គផលណាមគ្គផលនឹងទេគណៈសេចក្តីនឹងយ៉ាងណាទៅទៀតសូមរដ្ឋនីយនិមន្តគណៈសូមអរគុណលោកចាស់វិរិយៈជាបណិតោលៀងសវណ្ណនៅក្នុងអន្តន័យនៃព្រះធម្មគុណចុងក្រោយលោកចាស់ណាបច្ចតាំងវេទិតាពោវញ្ញោហេណាជាធម៌ដែលព្រះអរិយបុគ្គលណាក៏បីដឹងក៏បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនណាវិញ្ញូជនដែលជាព្រះរយៈហ្នឹងបានដល់បុគ្គល3ពួកលោកចាណាដែលមានអុខតិតញ្ញូបុគ្គលវិបច្ចតញ្ញូណាវិបច្ចតញ្ញូបុគ្គលនិងនយៈបុគ្គលហើយបុគ្គលមួយពួកទៀតគឺបតៈបរមៈបុគ្គលហ្នឹងជាបុគ្គលជាបរិស័ទទី4មិនមែនជាអរិយបុគ្គលទេធម៌ដែលបុគ្គលក៏បីដឹងដែលព្រះអរិយបុគ្គលបានក៏បីដឹងច្បាស់ក្នុងចិត្តនៃខ្លួនពេលនេះគឺសំដៅទៅលើមគ្គហើយនឹងផលណាឬក៏យើងនិយាយថាការពាល់ត្រូវនៅឬក៏ការចាក់ធ្លុះនៅព្រះនិព្វានណាបុត្រជនយើងដែលជាបុគ្គលនៅឆ្ងាយណាដែលមិនទាន់ជាវិញ្ញូជនវិញ្ញូបុគ្គលទេនោះត្រូវមានការកសាងត្រូវមានការតសំនឹងឧបនិស្ស័យនឹងច្រើនច្រើនជាតិណាច្រើនឆ្នាំច្រើនអសង្ខ័យណាតម្រាំតែបានជាបុគ្គលជាអុខតិតញ្ញូបុគ្គលឬក៏ជាវិបច្ចតញ្ញូបុគ្គលការពលត្រូវឬក៏ការសម្រេចបាននៅមគ្គផលណាមួយដែលយើងបានធ្លាប់បានពាក្យសារគ្នាច្រើនតកតងនឹងការបាននៅសោតាបតិមគ្គសោតាបតិផលសកតិរហូតដល់ជាលោដល់ព្រះនិព្វានអីហ្នឹងការសម្រេចទាំងនោះយើងជាពុទ្ធជនមិនទាន់បានគ្រាន់តែបានតែសិក្សាទេមិនទាន់បានដឹងច្បាស់ទៅតាមអារម្មណ៍ពិតរបស់ខ្លួនទេគ្រាន់តែបានសិក្សាហើយថាទៅតាមកម្ពីឬក៏តាមការបកស្រាយរបស់ព្រះអត្ថកថាឬក៏ការសិក្សាស្រាវជ្រាវនានានឹងឯងកណាហើយកណាដូចមានអីទៀតទេលោកម្ចាស់កណា
គេលោកចាស់លោកចាក់ជួយបន្ថែមគណៈទៀនសូមណាឥឡូវរដ្ឋនីយគុណចាស់ផងលោកចាក់បន្តទៀតណានៅក្នុងវិញ្ញាជនក្នុងធម្មគុណនេះគឺឬគុំចាស់បញ្ជាក់ហើយថាវិញ្ញាជនជនជាអ្នកប្រាជ្ញឃើញណាបើជនជាអ្នកប្រាជ្ញក្នុងន័យហ្នឹងបានបញ្ជាក់កំណត់ហើយថាបើព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងជន3ពួក3ចម្ពោះ4ចម្ពោះ4ចម្ពោះក្នុងនោះគឺព្រះអង្គសំដៅយកតែដែលហៅថាវិញ្ញាជនគឺសំដៅយកតែ3ពួកខាងដើមទេណាហើយបើនិយាយទៅក្នុងបច្ចុប្បន្ននេះទៅទៀតមនុស្សជាអ្នកប្រាជ្ញប្រាជ្ញច្រើនណាគណៈអ្នកប្រាជ្ញខាងវិទ្យាសាស្ត្រគណៈខាងបច្ចេកវិទ្យាផ្សេងផ្សេងសិក្សាស្រាវជ្រាវអំពីបាតុភូតអំពីធម្មជាតិអំពីតាំងពីដីតាំងពីទឹកគណៈតើតតងនឹងជំនាញផ្សេងផ្សេងគ្នាគណៈហើយបង្កើតនៅឧបករណ៍ផ្សេងផ្សេងតាំងពីយន្តហោះតាំងពីស្អីស្អីចាណាគណៈណានឹងគេហៅអ្នកប្រាជ្ញដែរណាប៉ុន្តែអ្នកប្រាជ្ញនោះគាត់តែជាការសន្និមត់ហៅក្នុងលោកនេះណាមិនបានចូលក្នុងន័យគេថាអ្នកប្រាជ្ញតែព្រះអង្គសំដៅនៅក្នុងធម្មគុណអានេះទេនៅក្នុងធម្មគុណនេះគឺប្រាជ្ញដែលកើតអំពីការសន្សំបុណ្យនិយាយថាសន្សំបុណ្យណាចំណេះចេះដឹងអីផ្សេងផ្សេងគឺអត់មានទៅប្រលោកលក្ខិតចូលទេណាចេះអីក៏ដោយប៉ុន្តែសំខាន់គឺបុណ្យហើយបុណ្យនោះទៀតក៏មិនមែនបុណ្យធម្មតាដែរតើតែបុណ្យនោះបង្អន់ទៅដើម្បីឲ្យផុតអំពីលោកនេះផុតទុក្ខណាបុណ្យនោះគឺបុណ្យបារមីណាហើយតើកាលណាចូលបុណ្យបារមីអត់មានថាអូឃើញមនុស្សសលោកដូចថារស់នៅក្នុងសេចក្តីសុខក្នុងទ្រព្យសម្បត្តិក្នុងជំនួបជួបជុំញាតិមិត្តសម្បូរសុបាយហើយក៏ពេញចិត្តរីករាយនៅក្នុងមនុស្សឬក៏ថាអេមនុស្សហ្នឹងវាមិនពិសេសទេអូពួកទេវតាឬសូថារបស់ទឹកមិនបាច់ខ្វល់ខ្វាយរោអរែងបង្កើតមុខរបរចំនួនជួយដោដើម្បីបានទ្រព្យសម្បត្តិអីដូចមនុស្សទេនោះទេវតាគឺរបស់ទឹកអាហារទឹកហើយការសោយសែបសោយនៅកាមគុណហ្នឹងក៏ជាទឹកទៀតអត់ចាំបាច់ស្វះស្វែងអីច្រើនគឺសម្បូរមានទេពអប្សរបព្វអិននេះរាប់កោតទេពគណាទេពបុត្រអីមានបុណ្យច្រើនអីចឹងទៅមានទេពអប្សរមកខាង500ខាង500អីណាណាមេលាភេរីទេពបុត្រអីសិតតែមានប្រហែលដូច500ឡើងបេះផ្កា500ទៀតនៅខាងក្រោមគណាចាំរើសចងក្រមផ្កានឹងមេលាណាមពន់មេលាភេរីណាអ្នកមានហើយខ្ញុំមិនស្ងល់ទេថាព្រោះហ្នឹងវាប្រព្រឹត្តទៅយ៉ាងម៉េចបើច្រើនមិនអាហ្នឹងទៅតាមហ្នឹងអាហ្នឹងចាំចង់ដឹងទៅកើតអាហ្នឹងហ្នឹងចាំអាចដឹងណាអាហ្នឹងគ្រាន់តែថាជួនកាលនិយាយលើកឡើងយ៉ាងហ្នឹងតាមរឿងតាមរ៉ាវអញ្ចឹងអាចថាបុគ្គលមានចិត្តបង្អន់ទៅទេវតាហើយអាបាយភូមិដឹងមិនចង់ទៅហើយប៉ុន្តែវាមកជាប់នៅសុគតិភូមិណានៅក្នុងមនុស្សក្នុងទេវតាណាហ្នឹងបុណ្យហ្នឹងគឺវាអាចឲ្យទៅអញ្ចឹងហើយអ្នកមានសទ្ធាមានយល់ដឹងការយល់ដឹងអំពីហេតុពីផលពីកម្មពីផលអញ្ចឹងអាចធ្វើទាំងវើល្អបានដែរបុណ្យហ្នឹងបានកើតមកជាមនុស្សណាកើតជាទេវតាឬក៏ចម្រើនបុណ្យហ្នឹងមានកម្លាំងខ្លាំងរហូតដល់ឈានដល់សមាបត្តិអីទៅក៏មានការបដិសន្ធិសោយសុខក្នុងព្រហ្មលោកណាប៉ុន្តែព្រហ្មលោកក៏ដោយជារូបព្រហ្មអរូបព្រហ្មក៏ដោយអាយុវែងរាប់ប្រមាណផែនដីច្រើនបំផុតគឺរាប់ពាន់កាប់ណាគណាពាន់កាប់
បទេវតាអាយុវែងច្រើនជាងមនុស្សយើងណាចាតមហារាជការវត្តប្រៀបមួយថ្ងៃមួយយប់គេ50ឆ្នាំយើងណាហើយខ្ពស់ខ្ពស់ទៅទៀតគឺកាន់តែច្រើនយុច្រើនអញ្ចឹងអាចថាមានការសោយសុខនៅក្នុងភពដែលជាសុគតិភពនឹងយូរវែងប៉ុន្តែទោះជាយូរយ៉ាងណាក៏វាអត់នៅរហូតដែរព្រោះហ្នឹងវាត្រូវវិលវល់ហើយត្រូវចោតតែអំពីសុគតិភពនោះវាអាចហោះទៅក្រោមទៅអបាយភូមិអញ្ចឹងទទួលទុកក្នុងអបាយភូមិណាសូម្បីទៅដល់ពពួកព្រំអរូបព្រំយ៉ាងណាក៏ដោយក៏គង់មានការកំណត់មួយមានពេលមួយអស់បុណ្យអំពីព្រំចោតតែមកក្នុងកាមភូមិនេះវិញហើយកាមភូមិវារហូតដល់អបាយភូមិណាអញ្ចឹងវានៅវល់នៅវល់ណាស់ណាព្រោះកុសលហ្នឹងវាប្រព្រឹត្តទៅបង្អោនទៅនៅក្នុងលោកនេះអញ្ចឹងវាអត់មានការបង្អោនតាំងចិត្តឲ្យជិះឲ្យផុតពីលោកនេះណាវាអត់បានទៅជាបារមីទេណាធ្វើបុណ្យមែនឲ្យទានរសាសិលប៉ុន្តែទានសិលនោះគឺប្រព្រឹត្តទៅសេចក្តីសុខនៅក្នុងភពអញ្ចឹងវាអត់គេចផុតអំពីភពហ្នឹងទេណានៅវល់វល់ហ្នឹងគេចអត់ផុតទេដោយសារអីថាចិត្តវាអត់មានបាអន់ចេញអំពីភពហ្នឹងផងតលតាអ្នកមានប្រាជ្ញាស្មារតីឃើញទុកទោសក្នុងភពនេះមានការបៀតបៀននៅសត្វលោកយ៉ាងណារស់នៅប្រកបដោយសេចក្តីទុកយ៉ាងណាហើយនឿយណាយហើយការគិតពិចារណាឃើញយ៉ាងដូច្នេះឃើញរឿយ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 ច្រើនទៅច្រើនទៅនេះជាបារមីអាចបំពេញនៅបុណ្យកុសលនោះបុណ្យកុសលថ្នាក់ទានក៏ដោយសិលក៏ដោយដែលទៅជាបារមីគឺបង្អោនឲ្យផុតអំពីលោកនេះណាឲ្យហើយឲ្យទានរក្សាសិលគឺប្រភេទទៅដើម្បីឲ្យអស់កិលេសក្នុងសន្តានជារឿងសំខាន់ណានឹងបានទៅជាបារមីបើថាឲ្យទានឲ្យទាំងអស់អស់អស់ទាំងរបស់ខាងក្រៅអស់ទាំងកិលេសក្នុងសន្តានជាឆន្ទៈជាសក្តីផងបាត់ណាអញ្ចឹងបានទៅជាបារមីណានឹងផលវាកើតឡើងសូម្បីមិនទាន់អស់មិនទាន់អស់ភពជាតិកំណើតក៏ដោយប៉ុន្តែឈ្មោះថាជាអ្នកមានបុណ្យបារមីកសាងបានហើយណាកសាងរហូតដល់អាយុកាលមួយអសង្ខ័យមួយអសង្ខ័យផែនដីទៅណាអាចនឹងទទួលស្ដាប់ធម្មទេសនានៅពេលណាដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងក្នុងលោកគឺទទួលយកធម្មទេសនាបានណាអញ្ចឹងវាកើតអំពីបុណ្យបារមីដែលសន្សំមកហើយណាសម្បីដែលបកគលព្រះសម្មាសម្ពុទ្ធសំដែង3ពួកហ្នឹងណាដែលអាចទទួលនៅធម្មទេសនាឲ្យបានសម្រេចមគ្គផលក៏បកគលទាំងអស់នោះឆ្លងកាត់អំពីបឋមជនយើងធម្មតាការសន្សំបុណ្យការសន្សំបារមីឲ្យគ្រប់ឲ្យគ្រាន់ទៅនឹងទទួលយកបានឥឡូវនេះយើងជាជនសាមញ្ញធម្មតាក៏ត្រូវការសន្សំបារមីដើម្បីបានចូលទៅដល់ប្រភេទបុគ្គល3នោះណាបើឆន្ទៈខ្លាំងក្លាទៅអាចថាអូប្រាថ្នាពេញចិត្តក្នុងតំណែងអគ្គសាវកគណអញ្ចឹងខិតខំបំពេញបុណ្យបារមីឲ្យច្រើនមួយអសង្ខ័យ100,000កាប់ណាមួយអសង្ខ័យ100,000កាប់ទៅណាអាហ្នឹងគឺកើតចេញអំពីបារមីនោះឯងណាមិនមែនកើតអំពីតណ្ហាទេណាគឺតែទោះជាយ៉ាងណាក៏ដោយជាអក្សរវៈក៏ដោយជាសាវកសម្មញ្ញធម្មតាក៏ដោយក្រនេថាព្រះអង្គស្ថាបនាជាអក្សរវៈក៏ព្រះអង្គមើលឃើញគុណសម្បត្តិនៃបុគ្គលនោះដែលបានកសាងហើយហើយមិនបានតំណែងជាអក្សរវៈបានត្រាស់ដឹងធម្មតាក៏ព្រះអង្គហៅថាវិញ្ញូជនដែរណាក្រនេថាវាមានលក្ខណៈពិសេសផ្សេងផ្សេងគ្នាបុណ្យបារមីនៃការសន្សំនឹងគឺទៅតាមកម្រិតការសន្សំដើម្បីតំណែងអក្សរវៈខ្ពស់តិចទៅហើយសាវៈធម្មតាក៏ទៀបទៅប៉ុន្តែបានត្រាស់ដឹងសច្ចធម៌ដែរណាបានឃើញច្បាស់នៅធម៌ឃើញច្បាស់ដឹងច្បាស់ក្នុងចិត្តនៃខ្លួនណាគឺឃើញដូចគ្នាអត់មានថាអក្សរវៈនឹងឃើញធម៌ផ្សេងនៅពីនផ្សេងអំពី
บกูธรรมดาเนี่ยจะสอดตาหรือก็จะเปรอะระหอนน้อยเปรอะระหอนอดเมียนรัตนพิญญาไอ้บานกำจัดบองนักเล็กน้องสันดานได้บานเคยเนี่ยเปลี่ยนเปลี่ยนฟืดทั่วสกฤตสกฤตตกอ่อยออกได้ปนได้ถ้าเนี่ยเปลี่ยนนุ๊กเซย์อย่างปีอากาศแวะก็แมนได้ด้วยขณีพลาวนั่งแต่มวยด้วยขณีเตกรณฑากาปมเป็นบนบารมีหมอกเพียบเฉลียวเฉลียวเฉลียวฉลาดปัญญาการละก็คือโดยสาแต่การสันซ้อมนั่นเองการสันซ้อมภายในทางปัญญาสันซ้อมทางภายในรถโดยเปรมหามกเลียนไอ้คือเมียนจุ่มเนียงเมียนการสันซ้อมเมียนจุ่มเนียงไอ้กระเทยเซมเซงขณีได้ทรมันซ้อมหมอกปีอัดใจจะเหมือนการดอยใจดอนเตะนะอย่างนั้นปทจุนยังทอมมาดาก็โดยขณีได้นะสมัยเด็กการศึกษาเรียนโสดในเมื่อเชียร์ขนมลุกนี่ก็วิตรกาสันซ้อมนกาศึกษาเรียนโสดนะบุปผีไอ้ในปีสามไม่ยังอันนี้ไอ้ทะเลจะดอยการสันซ้อมการศึกษาเรียนโสดทอมมาดาได้ยังรู้นู้ขนมจีบวัดประจำทั้งไงเต้าอีกเมย์หม้อคือเต้าโจลสลาเมียนเรียนตึกภายในทางอาซอสะขมายยังเต้ากันดัดวิเชียยังเต้าเดอเปลเรียนเต้าวิอาศัยบาดครึ่งไปทางดามเต้าตั้งไปจับวัดทอมอนุเชียไล่เชียไล่เต้าโจมหามเชียไล่ยังเต้าโจมหามเชียไล่วิอาศัยจำแนกเจตังปีข้างกล่าวข้างกล่าวมาโดยฉะนั้นวิจิจวนธนะมุ้ยนะดอยบกูนคลอบานฉลองกัดหายธนะกล่อมจีบใจอ้อยอาศึกษาธนะเลือบานนะธนะเลือหมดต่อมาบานให้ไปยังฉลองกัดรุมล้มบันในชาติการลุ่มบ่านะลุ่มบ่าอาหนึ่งมันอาจุลบานนะจังไปโจขนมประเภทมวยบะขนมจำนาบุญปุ๊กโจปารมะปัตเตะปารมะบกุลละในเยียร์นะสุดได้ยานะบองสุดได้ยานะก็ไปออดเมนบานตัวพอลสมราชได้โดยสายถ้าบารมีการสุนซ้อมดำตนเมาอุปาทสายเมาไปออดครุกร้อนดำใบตัวบานตรากาตราดังโดยกระดับชุบเป็นเอาขนมก็ในโปกใจอย่างปีผู้มาเวตักเวจราอันจังเวอดอายหลุดมาดอลขังเลยดำไปเคยไปลือประหยัดให้ริบานตรองจำหน่อยนั่งเงียบโยมคละก็ซัวใจไว้หลงจ้ะก็ซัวทาโดยทางก็เคยปัญหามวยจำนวนแต่ประซองโดยทางมีนเข้าสกงไอ้คลายจังนะน่ะตอนจังก็ทางกันนะถือบอลจราอันโดยทางหูหายไอ้จราอันให้ปัญไตพอลโดยอตอนคืนบ้านไอ้ยังก่อนจังใหญ่ท่าโดยสมัยปุริการติดบ้านสมรักนี่ติดบ้านสมรักนู้นยังน่ะตอนจังก่อนก็ท่าไปให้เชียเธอบอลชมวยโลกนั่งโลกโดยท่าควาจิตมันแมนจิตใส่บอลเราหล่อบอกกอดได้มาแต่ก่อนสองสายใหญ่เว้ยมือตัวสองสายขนมลูกขนมอ่ะบกคนละเชียลูกซองนั่งท่าเชียใส่ใส่เต้ก็น่ะติดใบทะเลติดใบทะเลยังก็น่ะโดยจังก่อนไอ้สมัยดูจีออดเมนดูจีออดเมนนานาหล่อไอ้มาเต้าดูจีสัตว์ปทชนเวไอ้เมนก็เลยเมียนกาปัดปัดไอ้จังไห้ปัตย์บาเรียซาบ้านนกน้องทอในจีเกลืองคุมโครงเต้าไอ้นังเวหล่อไอ้น่ะดูจ่าหามคอดกายวิจ้าน่ะเปล่าชัดไอ้นังเตะต้นกาเอาบรมเตียนน่ะไงดอแต่ปัญหาเปรียคลาสต้องสิ่งเกิดขึ้นทางส่งใบแต่เนี่ยนกนงทอกนงวินัยนั่งก็โดยเชื่อเนาแต่เกมันซาโต้ได้โดยเชื่อกัดสมกอลเคยกระมือใส่นะเคยท่าจัดตกบกโกนน้องอ้างเดี๋ยวท่ากรมทอกวินัยกรมทวินัยขนมทองวินัยนั่งบอดวินัยต้องเปล่งเต้าโดยเฉพาะนี้นะถ้าเปล่าเลยนี่ไปโดยคะแนนนั่งไงคนไทยว่าอาจนกนงวินัยนั่งบ้านนี่จะการเรียกซาน
ណាហើយបើថានៅក្រៅវិន័យអានឹងទៅតាមដំណើរទៅអានឹងដូចគូដាច់កលោះដាច់ខ្សែអញ្ចឹងវាទៅណាក៏បានដែរហើយបើទៅក្នុងវិន័យហើយវិន័យជាគ្រឿងហាមឃាត់ឃុំក្រងណាអញ្ចឹងទៅណាវាមិនបានទលំទលាយទេវាមានបងណាអត់អាចទៅចង់ស៊ីដំណាំស្រូវដំណាំអីផ្សេងផ្សេងរបស់អ្នកស្រុកបានទេអញ្ចឹងវាអត់អាចទៅបំផ្លាញប្រយោជន៍អ្នកតន្ត្រីអីបានទេដោយសារមានវិន័យជាគ្រឿងគ្រប់គ្រងណាអប់រំកាយវាចាហើយអប់រំចិត្តទៅទៀតទៅតាមធម៌តាមអីទៀតទៅអានេះជាការប្រសើរហើយហើយដល់ចិត្តគាត់ចិត្តញាក់ញោមមើលឃើញថាដូចជាបុណ្យហ្នឹងវាអត់ឃើញឲ្យផលសោះណាខំធ្វើល្អប៉ុន្តែដូចជាមិនបានសុខមិនបានប្រយោជន៍ហើយណាមួយក៏លេចទៅលើស្រែបុណ្យទៅទៀតតិចតិចលឺអញ្ចេះតិចតិចលឺអញ្ចោះកណាបែកធ្លាយអញ្ចេះបែកធ្លាយអញ្ចោះណាអស់សធាបាត់ហើយកណាណាអាហ្នឹងគឺតតែគិតគូពិចារណាកម្រិតរបស់ខ្លួនឯងដែរណាកម្រិតនៃការយល់ដឹងវាត្រូវតែឲ្យមានការចម្រើនឡើងដែរមិនអញ្ចឹងទេវាអាចមានការយល់ខុសទៅវាចូលក្នុងកំណត់មួយអសធាណាកណាអសធាវាអមច្ឆាទិដ្ឋិហ្នឹងវាកាន់វាយលុកក្នុងសណ្ដានចិត្តហ្នឹងខ្លាំងណាណាអាចទៅយល់ខុសផ្សេងផ្សេងទៅអស់ការជឿបុណ្យការជឿបាបអីទៅណាព្រោះបុណ្យបាបអីមកធ្វើវាអត់វាអត់បានឃើញបានសុខបានអីហើយណាធ្វើទៀនឃើញតែអស់ឃើញតែអស់លួយអស់ទ្រពអស់អីអញ្ចឹងទៅដល់ផលជាសេចក្តីសុខវាអត់ឃើញបានត្រឡប់មកវិញណាឃើញទេតែអញ្ចឹងវាងាកទៅរកបាបហ្នឹងធ្វើអីធ្វើទៅឃើញតែគេធ្វើបាបឃើញបានលួយមកកណោអញ្ចឹងវាទៅតាមគេហ្នឹងហ្នឹងដល់ទៅតាមអញ្ចឹងអាទង្វើរបស់គាត់ហ្នឹងកាន់តែសន្សំអារឿងបាបអកុសលច្រើនច្រើនទៅហើយបុគ្គលគេដាក់មកក្នុងគាថាបុគ្គលដែលណែបាបវាមិនតន់ឲ្យផលកណាបុគ្គលពេលយល់ថាបាបដោយតែឃុំណាឃើញថាបាបដោយតែឃុំកណាណាអញ្ចឹងធ្វើបាបបានលុយចេះតែធ្វើទៅណារំលោភបំពានទ្រព្យសម្បត្តិរបស់នានាក៏ដោយត្រូវកាប់ត្រូវកេងត្រូវឆក់ត្រូវប្លន់ត្រូវលួចអីតាមតែអំពើចិត្តហ្នឹងទៅណាដោយសារថាវាអត់តន់ឲ្យផលប៉ុន្តែពេលណាបាបហ្នឹងវាឲ្យផលបានដឹងថាវាល្វីងជូចត់មែនណាអាហ្នឹងគឺនៅពេលដែលទទួលផលទេហើយបើមិនទាន់ទទួលផលចេះតែសង្កល់ឃើញអញ្ចឹងអាហ្នឹងចេះតែប្រព្រឹត្តទៅក្នុងការធ្វើបាបហ្នឹងច្រើនច្រើនហើយណាហ្នឹងយើងប្រៀបថាដូចពេលដែលទឹកមុំដែលលាយជាមួយនឹងថ្នាំពុលណាទៅពេលដែលផឹកហ្នឹងអត់ទាន់នៅផ្អែមទេណាវាអត់ទាន់ឲ្យផលនោះអត់ទាន់ជ្រាបវាអត់ទាន់ជ្រាបអត់ទាន់ប្រកាច់ទេណាណាពេលផឹកចូលទៅបានមួយរយៈអញ្ចឹងទៅពេលដែលថ្នាំពុលហ្នឹងវាឲ្យផលទៅវាប្រកាច់អំពើកាយនឹងបានដឹងណាហ្នឹងហើយក្នុងហ្នឹងគឺវាទៀមទាការរៀនសូត្រនៅក្នុងពុទ្ធវចនៈហ្នឹងដើម្បីពង្រឹងនៅទិដ្ឋិពង្រឹងនៅសមញ្ញាប្រាជ្ញាស្មារតីពង្រឹងនៅសទ្ធាណាកាលណាយើងយល់ដឹងចម្រើនឡើងទៅតាមពុទ្ធវចនៈហ្នឹងទៅសទ្ធារបស់យើងក៏មុតមមទៅតាមហ្នឹងសូម្បីតែពាក្យអ្នករតីនិយាយថាអញ្ចេះថាអញ្ចោះប៉ុន្តែយើងមានដើមទុនរបស់យើងជាគ្រឿងវិនិច្ឆ័យអាកាត់ណាក្នុងការយល់នៅក្នុងធម៌ហ្នឹងតើយ៉ាងណាណាអានេះវាកើតចេញអំពីការសិក្សារៀនសូត្ររបស់យើងណាបើមិនចឹងទេដូចរបស់ឬក៏ថាដើមឈើដែលមានការទុនជ្រាយអញ្ចឹងវាចេះតែតូតុនទៅតាមខ្យល់ដែលបក់នោះហើយណាវាអត់មានរឿងវ៉មអត់មានគូចំហរបស់ខ្លួនឯងណាណាឬក៏ដើមឈើមាត់ទឹកណាវាងាយរងគ្រោះក្នុងការបាក់រលំណាអាហ្នឹងគឺតរតែចម្រើននៅក្នុងការយល់ដឹងចេះដឹងក្នុងពុទ្ធវចនៈហ្នឹងណាវាការចេញពីការសិក្សារៀនសូត្រសន្សំណាយើងសន្សំ
ក៏សិក្សារៀនសូត្រហ្នឹងផ្នែកណាក៏ដោយក៏វាត្រូវការមានដើមទុនសន្សំចេះដឹងទៅក្នុងវិជ្ជាខ្លះពេលខ្លះយើងត្រូវការលំដាប់លំដោយត្រូវរៀនតាមលំដាប់លំដោយឧទាហរណ៍រៀនពុទ្ធវចនៈហ្នឹងក៏ដោយណាខ្លះក៏រៀនដំណាចេះហ្នឹងឯងណាពាក្យច្រើនដូចឧទាហរណ៍ដូចវិន័យអីណាមើលកន្លែងណាដឹងកន្លែងហ្នឹង ណាវាលែងតាក់តងជាមួយធម៌អីវិញ្ឆ័យអីទៅលំអិតក្នុងបរមត្ថទីទៅវានឹងវាចម្រើទីទៅណាបញ្ញត្តិទូទៅក្នុងវិន័យក្នុងច្បាប់ពុទ្ធសាសនាគឺមើលកន្លែងណាដឹងកន្លែងហ្នឹងប្រសូតក៏ស្រដៀងគ្នាដែរប៉ុន្តែមកផ្នែកអភិធម្មនេះទៅមានដើមទុនហើយបើសិក្សារៀនសូត្រក្នុងពុទ្ធវចនៈតាមតែ อันนี้กําหนดกระนั้นนะដើម្បីឲ្យងាយមើលនៅក្នុងពុទ្ធវចនៈនឹងងាយយល់យើងមានដើមទុនគឺផ្នែកបរមត្ថហ្នឹងព្រោះប្រសូតក៏ដោយវិន័យមួយចំណែកដែរតែវិនិច្ឆ័យទៅមានចម្រើទៅបានវាតកតងជាមួយនឹងបរមត្ថហើយបរមត្ថហ្នឹងយើងរៀនតាមលំដាប់លំដោយមិនថាតរតែលំដាប់លំដោយតាំងពីដើមរហូតដល់ចប់ទេ វិញមានដើមទុនដូចថាយើងរៀនទៅចិត្តសឹករូបហើយប៉ុណ្ណឹងទៅហើយបានគូលគ្រឹះមានដើមទុនប៉ុណ្ណឹងទៅយើងអាចមើលថែមទៀតបានណាឯកណាមានការយល់ដឹងក្នុងបរមត្ថហ្នឹងហើយងាយយើងអានប្រសូតមើលទៅប្រសូតទៅងាយយល់ក្នុងអត្តក្នុងសេចក្តីហ្នឹងណាព្រមចឹងទេវានៅកប់សេចក្តីហ្នឹងណាពុទ្ធវចនៈក្នុងកសោក៏ដោយ ដូចយើងសំងៃយើងឥឡូវហ្នឹងມັນយើងកំពុងតែពិភាក្សានៅក្នុងធម្មបទទេប៉ុន្តែវាបែកនៅក្នុងពុទ្ធគុណធម្មគុណដែលកុមារ 2 នាក់នោះកុមារសមាទិដ្ឋិណាកុមារសមាទិដ្ឋិហើយនឹងម្ខាងកុមារម្នាក់ទៀតដែលនៅក្នុងតកូលដែលជាមច្ឆាទិដ្ឋិណាគ្រាន់តែលឹកពូលបង្អោនចិត្តនៅក្នុងពុទ្ធគុណ ជាដើមប៉ុណ្ណឹងក៏ឃើញថាកិច្ចការងារជោគជ័យហើយស្មារតីមុតមមសំបីតែមានការបៀតបៀនអំពីយៈដែលបំរុងចាប់ស៊ីក៏អត់ហ៊ានដែរណាយៈហ្នឹងទៅជាខ្លាចវិញអានេះគឺគុណានុភាពនៃការនឹករលឹកឃើញនៅគុណប្រតនត្រ័យហើយគុណនោះគឺយើងបានសិក្សារៀនសូត្រយើងបានពិភាក្សាព្រោះអ្វីៗដែលយើងបានធ្លាប់សូត្រណាក្នុងពុទ្ធគុណ ហើយធម្មគុណសង្ឃគុណក៏ដោយចុងក្រោយយើងក្រំដសោតសោតយើងអត់បានយល់នៃអីទេប៉ុន្តែពេលនេះយើងកំពុងតែពិភាក្សាគឺយើងលំបិតសិក្សាទៅជាមួយគ្នាណាហើយវាមានចម្រើនៅក្នុងបរមត្ថធម៌ណាដូចថានៅក្នុងបច្ចត្តាំងវេទិតពុវិញ្ញោហេនេះជាដើមហ្នឹងវាតកតិននឹងលោកុត្រធម៌អញ្ចឹងណាដែលជាធម្មគុណ ពីខាងដើមគឺយើងលើកឡើងអំពីគុណនៃពធគឺបរិយត្តិធម៌សំដៅដល់ពុទ្ធវចនៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដើម្បីបង្ហើបបង្ហាញផ្លូវសត្វលោកដើម្បីឈានដល់ការត្រាស់ដឹងហើយបានត្រាស់ដឹងបានបណ្ដុះមគ្គទុផលឃើញច្បាស់នៅព្រះនិព្វានហើយគឺជាការឃើញនៅខ្លួនឯងឃើញនៅខ្លួនឯងគឺដឹងច្បាស់ឃើញច្បាស់ក្នុងចិត្តនៃខ្លួន ណាអញ្ចឹងចិត្តខ្លួនឯងឃើញច្បាស់នៅព្រះនិព្វានយ៉ាងណាគឺជាការឃើញនៅខ្លួនឯងមិនបានដឹងបានឃើញដោយអ្នកដទៃនឹងបង្ហាញប្រាប់ទៅវាទៅជាការឃើញតាមអ្នកដទៃគឺមិននេះណាចិត្តខ្លួនឯងនឹងពណ៌ត្រូវនៅព្រះនិព្វានណាហើយមានការលះបង់នៅកិលេសក្នុងសណ្ដាននេះណាគឺដឹងដោយខ្លួនឯងក្នុងចិត្តនៃខ្លួនឯងនោះណានេះតាមបរិយត្តិបង្ហាញមកបង្ហាញអំពី ធម្មគុណនោះណាក្នុងន័យដែលន័យចុងក្រោយណាគណាណាធម្មគុណចុងក្រោយបច្ចត្តាំងវេទិតពោវិញ្ញោហេនោះណាតើយើងសិក្សាអញ្ចឹងទៅឃើញថាវាតកតងច្រើននៅក្នុងបរមត្ថហ្នឹងណាអញ្ចឹងមិនថាយើងរៀនអំពីបរមត្ថហ្នឹងទៅយើងទៅមើលវិន័យក្តីមើលប្រសូតហ្នឹងក្តីឃើញថាងាយងាយយល់ ងាយយល់ព្រោះពិបាកសក្តិអំពីការយល់នៅបរមត្ថហើយមិនថា
โอ้อภิธรรมเรียน3ថ្ងៃจบอันนั้นด้วยจะประเฮินไปให้เนี่ยเจตทาเด้นะอันนั้นเป็นក្នុងในด้วยถ้าบ้านสิพระอรหันต์ให้เต้าจะเลิกล้างโปล้างถ้าเนี่ยปัจจุบันมันมีมีนะมีลูกเนี่ยปฏิบัติเต้าถ้ามหาสมณะนั้นคือมันสมัยเลิกมหาสมณะนั้นสงสัยอัดอ้อตถะนั้นตถานุสัยตัวแต่พระอรหันต์บันเลยว่าอึ้งมีเคยประชังอยู่มวยปุตติกาจราน่ะประชังมวยปรมัตถ์นั้นจราน่ะบ้านไหนถ้าบกวนนั้นเพิ่นบ้านไอ้เต้ปรุตถานุสัยเวตรุตรุเลกัดวิฉลองกัดคอนโทรลคือสอตาปรมัตถ์นั้นบัดให้น่ะอึ้งอาเครื่องเย็นเครื่องไอ้ได้จิตตถานุสัยนั้นคือตรุจํรุจอลนៅคอนโทรลត្រូវត្រូវហាមគាត់ត្រឹមកម្មកងត្រូវណាត្រូវអាត្រឹមសោតាបត្តមៈនេះណាសន្តានចិត្តក្រោយអំពីសោតាបត្តមៈនេះទៅលែងមានឲ្យទឹកឋានសាយនោះវាអត់មានឲ្យហ៊ូសបលែបលំអីរហូតដល់អរហត្តមៈទៅបានបានលះទេណាហើយទៅលើកឡើងយ៉ាងហ្នឹងបានន័យថាជាការពោលខុសបាត់តិទ្ធិការយល់ខុសបាត់ណាហើយអភិធម្មណារៀន3ថ្ងៃហើយធរជាគូណាទៅជាគ្មានកុសលអកុសលវាទៅជាលែងអាហ្នឹងវាករណីការសន្និមត់ក្នុងលោកវាមិនមែនអញ្ចឹងឯងសង្កតៈអសង្កតៈគូដែរតាហើយថាអត់មានមិនយកឥឡូវសង្កតៈធោះធោះដែរមានបច្ច័យតតែងអសង្កតៈធោះនៅពីហ្នឹងហើយហើយថាធោះជាគូអត់មានហ្នឹងវាទៅជាយ៉ាងម៉េចទៅក្នុងសុបិយសុបិយក្នុងវគ្គដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងក៏មានយមកវគ្គដែរណាបានន័យថាវគ្គហ្នឹងគឺព្រះសម្ដែងជាគូជាគូគូនៃចិត្តជាកុសលជាមួយនឹងចិត្តអកុសលដែលព្រះសម្ដែងដូចជានៅក្នុងអង្គាថាមនោពពែងកមារធម្មាអីហ្នឹងសិតតែមនោពពែងកមារធម្មាដូចគ្នាទេប៉ុន្តែគ្រាន់តែបែងចែកទៅជាមួយចិត្តជ្រះថ្លាហើយមួយទៀតចិត្តបទុសរាយណាណាមួយចិត្តបុណ្យមួយចិត្តបាបអញ្ចឹងគឺព្រះសម្ដែងជាគូអញ្ចឹងហើយយើងថាអត់គូមកណាហ្នឹងហើយហើយកណាដូចប៉ុណ្្នឹងហើយច្រើនណាស់កណាចូលរួមច្រើនណាហ្នឹងនេះលោកចាស់ព្រោះហើយណាហ្នឹងហើយគ្រាន់តែលើកឡើងទាក់ទិននឹងការសន្សំការសិក្សារៀនសូត្រការសន្សំបុណ្យបារមីហ្នឹងមានតាមដំណាក់ក៏ដោយទោះតិចទោះច្រើនហើយដែលព្រះអង្គហៅដែលជាវិញ្ញូជនក្នុងបុគ្គល3ពួកនោះគឺសត្វតែជាបុគ្គលដែលបានត្រាស់ដឹងហើយមិនបានសន្និមត់ហៅអ្នកប្រាជ្ញក្នុងលោកនេះឬក៏សូមបីតែកល្យាណមធុជនក៏ដោយអ្នកចេះចាំធរអាស្ទាត់ជំនាញក្នុងពុទ្ធវចនៈក៏ដោយប៉ុន្តែមិនទាន់បានបន្លុះនៅមគ្គផលបានន័យថានៅក្នុងប្រភេទនៃបុគ្គលផ្សេងអំពីវិញ្ញូជននៅក្នុងធម្មគុណនេះណាហ្នឹងអានឹងហើយយើងអាចសន្និមត់ដែលយល់តាមដំណំនៃការចាក់លុះនោះដោយបុណ្យបារមីការសន្សំមកផ្សេងផ្សេងគ្នាណាសម្បីតែយើងនិយាយប្រៀបធៀបមកក្នុងលោកនេះធម្មតាក៏វាមានជំនាញទៅតាមមុខជំនាញរបស់ខ្លួនដែលមានណាដោយសារអីថាបុគ្គលនោះបានសន្សំអាផ្នែកហ្នឹងណាអ្នកជំនាញខាងច្បាប់ខាងបច្ចេកទេសឯផ្សេងផ្សេងដោយសារអ្នកហ្នឹងសន្សំការរៀនសូត្រសិក្សាផ្នែកហ្នឹងច្រើនទៅឬក៏ថាធ្វើកិច្ចការងារហ្នឹងច្រើនទៅវាមានបទពិសោធន៍ទៅណាវាទៅជាចេះដឹងរឿងហ្នឹងជំនាញណាដល់ពេលបកស្រាយទៅវាចេះទៅទាញចូលរឿងអ្វីដែលខ្លួនធ្លាប់ជំនាញធ្លាប់ចេះនោះណាណាដូចយើងឧទាហរណ៍ដូចជាសមាជិកសម្ដែងពធសម្លេងពធវត្តសពើមាសយើងនឹងពីដើមមកដូចជាទុច្ចរិតមនីអីច្រើនដល់លើកវិច្បាប់ណាដូចហ្នឹងដូចថាគាត់រៀនវិច្បាប់ហ្នឹងហ្នឹងហើយនិយាយចូលច្បាប់ហ្នឹងនិយាយចូលច្បាប់មកនិយាយទៅចូលតាមក្រមព្រហ្មទណ្ឌតាមអីចឹងទៅឧទាហរណ៍លើកឡើងមកចឹងទៅគឺដូចហ្នឹងដូចថាការសន្សំការជំនាញការអីហ្នឹងគឺទៅខាងហ្នឹងណាហើយដល់តែខ្លះទៅវានិយាយចេញរឿងប្រវត្តិសាស្ត្រទៅ
ដោយសារអីដោយសារយើងអាចដឹងថាដោយសារលោកធ្លាប់រៀនប្រវត្តិសាស្ត្រហើយធ្លាប់តំណែងបរទេសអីចឹងទៅណែនាំចឹងទៅមកហើយអាចិតហ្នឹងវាជាប់វាច្បាស់ណាណារឿងប្រវត្តិសាស្ត្ររឿងអង្គររឿងអីអូច្បាស់តែមិនច្បាស់មើលធ្វើការដែលដែលហ្នឹងហើយបើរៀនបើដឹងអានដឹងហើយហើយថែមទាំងអនុវត្តនាំភ្ញៀវនាំអីទៅតំណែងតំណងគ្នាទៅវាធ្នឹករឿងហ្នឹងហើយដល់និយាយលេងទៅណាចេញតែចឹងមកហើយដល់គេថានិយាយចេញតែវត្តសាអត់មានធរអាយថាមិនមែនអត់ចេះធរអាយទេប៉ុន្តែរៀននិយាយពាក្យសាមញ្ញសាមញ្ញដើម្បីឲ្យងាយហ្នឹងគេចេញទៅចឹងទៅណាណាដូចនៅពីសម័យដើមមានព្រះមហាវិរិយៈបណ្ឌិតោភិក្ខុបាងខាត់ណាណែជាអ្នកប្រាជ្ញសិលាចារឹកខ្មែរណាលោកបកែប្រវត្តិសាស្ត្រគឺថាស្រាវជ្រាវតាំងពីដើមឫសនៃការកកើតទឹកដីអីមករហូតមកកើតមកដោយសារតែយើងមានទន្លេមេគង្គហ្នឹងគឺជាអ្នកដែលជាសំអាងនៅក្នុងការចិញ្ចឹមជីវិតរបស់ប្រទេសប្រជាពលរដ្ឋខ្មែរយើងពីដើមមកពី 10,000 ឆ្នាំមុនអីមកអីចឹងណាណាអញ្ចឹងលោកស្រាវជ្រាវបកស្រាយមកហ្នឹងគឺថាដូចមានភាពមុំទំដូចថាសំអាងលើការស្រាវជ្រាវតាំងពីស្គាល់តាំងពីទន្លេគង្គគាឥណ្ឌាទន្លេលឿងចិនអីអីហូហែមកទន្លេមេគង្គប្រទេសកម្ពុជាអីហ្នឹងគឺបើនិយាយពីប្រវត្តិសាស្ត្រនិយាយពីដើមឫសគល់នៃវប្បធម៌ហ្នឹងគឺលោកជំនាញយ៉ាងណោះអញ្ចឹងលោកនិមន្តទៅសម្ដែងធម៌ក្នុងការជួបជុំក្នុងការអីដែលគេនិមន្តលោកសម្ដែងមកហ្នឹងគឺដាក់ប្រវត្តិសាស្ត្រមកបណ្ដោយណាណានៅខ្សែអាត់នៅមានណាណានិយាយពីវប្បធម៌និយាយពីអីហ្នឹងមកហ្នឹងហើយដូច្នេះយើងឃើញថានេះគឺជាឧបនិស្ស័យដែលសន្សំដែលជំនះជំនាញស្ទៀងចំណាប់ណាចេះស្អីមកហ្នឹងគឺដោយសារតែការសន្សំមករឿយរឿយហ្នឹងណាហើយយើងបានស្ដាប់អំពីបុគ្គលជាវិញ្ញូជនដែលហៅថាជនដែលដឹងច្បាស់ណាដឹងច្បាស់ឃើញច្បាស់ដឹងនឹងដឹងអីដឹងធរហ្នឹងដឹងច្បាស់បានន័យថាដឹងថាអាត្មាអញបានប្រកាសនៅមគ្គណាដឹងច្បាស់ថាអាត្មាអញបានលុះនៅផលណាហើយដឹងច្បាស់នៅពេលដែលអាត្មាអញពាល់ត្រូវនៅសេចក្តីសុខក្នុងព្រះនិព្វានហ្នឹងគឺដឹងច្បាស់នៅខ្លួនឯងហើយទោះបីថាដឹងច្បាស់យ៉ាងហ្នឹងហើយតើសួរថាអាចចែករំលែកឲ្យអ្នកដទៃបានទេឲ្យអ្នកដទៃបានដឹងអញ្ចឹងផងបានទេណាចំពោះបុគ្គលដែលបាននៅមគ្គផលហ្នឹងណាចែករំលែកប្រាប់គេឲ្យដឹងថាវាយ៉ាងម៉េចយើងប្រៀបធៀបថាដូចជាបុគ្គលដែលជាពីជំងឺអញ្ចឹងកាលពីមុនធ្លាប់ដែរឈឺប្រាសាយអីប៉ុន្តែជាទៅគ្រាន់តែដឹងថាខ្លួនឯងវាជាកណាណាតែអ្នកដតីឈឺលោកដឹងដែរលើកដឹងថាស្ថានភាពដែលអ្នកដតីនៅឈឺនឹងវាយ៉ាងម៉េចណាដល់ពេលខ្លួនឯងបានជាទៅគ្រាន់តែដឹងថាខ្លួនឯងវាជាតែគ្រាន់តែឲ្យបកស្រាយថាខ្ញុំនឹងវាអ្មិចទៅទៀតនឹងវាតោះតាជាដែរនោះណាបានណាតើជានឹងដែរមិនដឹងថាជានឹងវាយ៉ាងម៉េចណាអញ្ចឹងវាបាននិយាយដែររឿងជានឹងណាអញ្ចឹងនិយាយថាចំពោះព្រះអរិយបុគ្គលដែលបានសម្រេចដែលបានពាល់ត្រូវនៅព្រះនិព្វានដែលបានដល់នៅធ្វើអជាច្បាស់នៅនិរោធដែលជាសោលសកិច្ចបានបំពេញរួចរាល់សាច់បាច់សពគ្រប់ហើយគឺលោកដឹងច្បាស់ក្នុងចិត្តនៃខ្លួនហ្នឹងគឺមានន័យថាអត់មានអ្នកណាអត់មានចាំបាច់អ្នកណាមកប្រាប់ទេរឿងការដែលវិស័យទាំង5ដូចជាការដែលពិចារណាក្នុងមគ្គក្នុងផលក្នុងពៀនណាពៀនក្នុងកិលេសដែលមិនទាន់លះក្នុងកិលេសដែលត្រូវលះអីនោះហ្នឹងហើយពិចារណាបច្ចវេកណៈទាំង5ហ្នឹងអញ្ចឹងព្រះអរិយបុគ្គលលោកមានទីចាំបាច់អ្នកណាមកបរៀនលោកអីមានចាំបាច់អ្នកណាមកប្រាប់លោកថាអូអ្នកឯងត្រូវចម្រើនចេះនៅចម្រើនចុយទេអត់ទេព្រោះលោកដឹងច្បាស់ហើយហើយស្ថានភាពដែលកម្រិតនៃចំណេះដឹងហ្នឹងគឺដឹងបានប៉ុណ្ណឹងណាដឹងបានថាព្រះសោតាដឹងបានត្រឹមតែលះ
cái lẽ bay anh say cái lẽ bay miền sài gòn tết thể vị trí cái cha say là bỏ tập ra mà sạn nắng lục lẹ bay nắng đại chứ cứ cầm rắt bao lúc đăng rương là vẫn đăng thì lục ai tự đăng rương rồi bỏ bia anh kia để lẹ nơi say nhau chân lại cái lẽ thằng pram thằng đam sài gòn tết thể vị trí cái cha say là bỏ tập ra mà sạn cam chân tẹp chia ba tẹp pram nắng to tại phụ anh kia bàn lẹ lẹ đại chẳng cam chân tẹp lẹ đại chẳng tàu sạn năng thiện hai tên đó là sao đọc về bà anh à kia nâng lục lẻ đạch và phân nâng lục đăng tờ rương của phân nâng này ai lục tự đăng rương rồi bỏ bà hòn thà đại thà chỉ nẹ lẻ ở mô hạn nó lục ở đăng tiệt anh à kia lục ở đăng đề nâng ở mô hạn mạch tàu và khuôn ai nâu nâng mô hạn chẳng cái này nâng thà rục chiết ở mô hạn nó nâng giang mạch bà khuôn ai về toàn lẻ tự nhiên thà rồi chuyện này cá chia nó cũng mấy bờ thôi này làm toàn chia không nè ngài nè chẳng thế là đây một cô đây ở hỏi anh tập rap cái anh tập rap cái cô sầm đánh rap cái bàn ai sầm đánh rap ai hai kia ở chỗ một bờ bàn này được dương sầm đánh máu nữa nè chẳng ban phần thế khăn ông đây thả chụp bua nẹt đẹp bàn lu mẹ lu phò nắng lùng gây rap tiên luôn nè thế thà về vì bộ ba nâng à riêng thả pháp tới về đây mình đâu chưa bộ thôi chôn nâng đây là pháp tới mình chưa rồi có bộ ban mình chưa con mình chưa mấy mình chưa thấy bộ mát rồi có bộ tô tê điên tô bằng áp ấy đôi cho non bé miên miên trắng trắng miên nó à nó dù đó ông có lý mìa ông có lý mìa chứ ông lý mía khơi nấy ông lý mía đại kỳ vô tự đại khăn ông rương xã tị sự tiền và bộ mặt và xin thì cao gió đã làm đấy cài mùi ở nơi băng chặt nó ở đây cái xưa ta nó mà cho ông lý mía nó mà ọt khai chứ ọt khai cho mấy cài đó nghe hay lúc chia ra hắn lúc ọt khai mệt ta nè lúc ọt tọa xa lọt nó anh chẳng tới cái tế đi nó thả mở tới ụt nó ngờ ụt ụt con vi xe này ụt con xe này ụt ra hạt phò này mà thấy này thấy bà ra hắn lúc mình tự ụt ra hạt phò lấy lúc chất bóp bà ra hắn cứ ọt khai chăng mến ọt cầm ra nhọp nhò tên nâng ụp xạ vầy vầy để cả lại chẳng thấy cứ lúc ọt mình khai thì cái lại để rồi bọt em mến hay cua hà bộ khôn rồi tây ở chỗ mà mưa bán nâng cái này còn là trong mình chia thành là bóng viên bất hay viên lõ nè viên miền đồng lái nè viên miền nam nè bậc bằng hai nhiệm kỳ quân sầm bạt đặc lộ này bán để nè trong pháp trong này nòm ở nhà đầu tây châu mà tam còn lớn nè trong đồng bán khơi nhà đặc lộ này nè hay tam lâu nè ở mò tới ở chia phong tây nè pháp này để thả áo bộ chư cháu hái nè mà thả lấy bộ trong chia mở nè cái chia bộ miền kia nè chia cái nè này đang ở trăng này cái nè rồi ở màu này cái nè tiền đây về liền bỏ dương bàn phơi đồng nai một đòn tìm chọc hơi dương bộ sải pì ba chặt tăng về thì tập bộ vinh nhu hệ nè cứ thoa nó cứ chỉ thoa là nẹp phải chẳng lái miền ở cái địa tài nhiều bộ cô chỉ đám khó bay đắng khó bay khơi chỉ ba không chặt này luôn nè cứ khơi chỉ ba đắng chỉ ba thà luôn ấy nó bàn sốc luôn ấy bàn bỏ tới luôn ấy bàn mẹ phá cứ trăm thật luôn ấy mình ai tê rồi bỏ nó ở trên đất tê bàn ấy nó tê đòi về lấy chương một đòi tìm mình chọc hỏi khi ông cần đặt mà phía tiền buôn rụp có xôm làm nó còn vừa cả nam giác của bóng nhận nhau phút bỏ đi sát xôm lực mà hạ sao để cản bị thông một tiền nề về liền ý và kênh các cá nam cha group ong nung chạy chun nhiệt nhung Phật Bồ Tát group tứ tý sôm ban bộc đại sĩ đại sóc sĩ đại chấm rán miền bảy nhà chia sám tết thấy ban rui phật chả tốc group rằng group kia cầm bay kliên kliệt tới chia bạc cả đất tây lai nơi bên ấy xem lên bệ thọ Phật sùng phượng biết sôm bằng áo cái thay bằng cung lia nâng chấm rán polia